ការអនុវត្តច្បាប់របស់មន្ត្រីជំនាញកបបត្រូវបានធ្វើឡើងចំពោះដេប៉ូប្រេងឥន្ធនៈចំនួន11ទីតាំងបន្ថែមទៀតសិប្បកម្មសាប៊ូសិទ្ធិធីមានផលិតសាប៊ូបោកអាវសាប៊ូលាងចានសាប៊ូជូតឥដ្ឋបើយោងតាមប្រភពព័ត៌មានពីអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់និងកិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំកបបបានឲ្យដឹងនៅព្រឹកថ្ងៃសុក្រទី22ខែកក្កដាឆ្នាំ 2022មន្ត្រីស៊ើបអង្កេតកបបនៅថ្ងៃទី20 ម្ភៃមួយខែកក្កដាបានបន្តអនុវត្តច្បាប់ស្តីពីកិច្ចការការពារអ្នកប្រើប្រាស់លើម្ចាស់ដេប៉ូប្រេងឥន្ធនៈចំនួន5បន្ថែមទៀតក្រោយរកឃើញមិនមានអនុលោមភាពក្នុងចំណោមស្ថានីយ៍និងប្រេងឥន្ធនៈចំនួន52ទីតាំងដែលបានត្រួតពិនិត្យការបន្តអនុវត្តច្បាប់លើម្ចាស់ដេប៉ូចំនួន11ទីតាំងនេះគឺស្ថិតនៅស្រុកដងទង់ខេត្តកំពតស្រុកជើងព្រៃនិងស្រុកចំការលើ ខេត្តកំពង់ចាមស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យស្រុកបាណន់ស្រុករតនៈមណ្ឌលស្រុកកោះកឡនិងស្រុកសំឡូតខេត្តបាត់ដំបងស្រុកវាលវែងពោធិ៍សាត់ស្រុកព្រះស្ដេចព្រៃវែងនិងរាជធានីភ្នំពេញគួររំលឹកផងដែរថាការត្រួតពិនិត្យនេះគឺមានគោលបំណងការពារផលប្រយោជន៍របស់អ្នកប្រើប្រាស់ទប់ស្កាត់នៅអំពើមិនសុចរិតក្នុងធុរកិច្ចនិងស្របតាមច្បាប់ដែលមានចែងជាធរមានសិប្បកម្មសាប៊ូ សេដ្ឋីធីមានផលិតសាប៊ូបោកអាវសាប៊ូលាងចានសាប៊ូជូតឥដ្ឋដោះបង្គន់សាប៊ូបោកអាវម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ